តែខ្ញុំមកសកាសមាធិអិនសិលអីតិចតួចទៅហើយណាសម្រាប់ប្រព្រឹត្តលោកគូចំអ្នកនំឬយ៉ាងម៉េចឬខ្ញុំខ្លួនឯងខ្ញុំទៅរួចអត់តែខ្ញុំកណាយចេះទៅទៅតាមបានបើថាអត់ថាលោកគូនំគាត់ទៅចាអញ្ចឹងស្វែងនំក៏បានដែរស្វែងគុំព្រះណាស់ផែងគុំព្រះព្រោះខ្ញុំកណាយមិនធានតែឯងតែខ្លាចខ្ញុំបន្តិចទៅបាទក៏អញ្ចឹងអត់មានចាំបាច់ញ៉ៃអីច្រើនស្វែងគុំព្រះហ្មងហើយចាសូមអនុមោទនីនាមោទសាមិគវៈតោអរហតោសម្មាសម្ពុទ្ធាសនមោទនសាមិគវៈតោអរហតោមេសំពុនទេសនមោទេសបេកវៈតោអរហតោសម្មាសម្ពុទ្ធេសតិបិសោបេកវៈអរហង្គសម្មាសម្ពុទ្ធចរណសម្បន្នសកតោលោកវេទុអនន្តរោបរិសតេមេសរតិសន្តទេវមនុស្សានង ទេតាំងអរហតិគុណសង្ឃតតាំងគតតាំងសរសានមិយមេតាំងចពតតាំងឯមេហេអពិបោជាយិមិស្វកតោបេកវៈតាធម្មោសន្តិនិកោអកាលិកោអេហេបង្គបណ្ណយិកោបញ្ចតតាំងវេតិតាមពវេញ្ញោហេស្វាខាតាតិគុណសង្ឃតាំងធម្មង សរសានមិយមេតាំងសង្ការេហេអភិបជាយិមិសុបតិបន្នោភេកវតោសាវកសង្ឃោអជុបតិបន្នោភេកវតោសាវកសង្ឃោហញាយបតិបន្នោភេកវតោសាវកសង្ឃោសាមីចបតិបន្នោភេកវតោសាវកសង្ឃោយតិទាំងអន្តរបរិសាយុគិនិអន្តរបរិសពង្កលិយេសបកវតោសាវកសង្ឃោអាហុណិយោបាហុណិយោទាំងគណិយោអញ្ញលិករណិយោអនុត្តរង្គញ្ញង្កតាំងលោកាសាទេណតិតាំងរហតអសុបដេបានាតិគុណតាំងយតតាំងសង្ឃាំងសេរសាអ្នកមេមេតាំងយសង្ឃាំងឯមេហេអភិបោជាយាមេអិច្ចវមច្ចន្តនាមាសនាយង្គមង្គតយាងយ៉ាងបញ្ញាពិសានទាំងវិបលាំងអឡាតាំងតាសានុពិយវេនហតិនវន្ទាមិចេតយាងសាពាំងសម្បតានេសបតានេតាំងសារីរកធានមហាពុទ្ធំ
បុណ្យរូបាញ់សកលេងសតិបានឲ្យខ្ញុំសុំសិលអីណាថ្ងៃនេះថ្ងៃសិលបងថ្ងៃសិលតោះអញ្ចឹងអាត្មានាំថាបើខ្ញុំអត់ចេះឧកាសមយ៉ាងបន្តេវិសង្វិសង្រកណតយៈតេសរណេនសហបញ្ចសីលានិយាចាមៈទុតិយំបេមយ៉ាងបន្តេវិសង្វិសង្រកណតយៈទេសរណេនសហបញ្ចសីលានិយាចាមៈតតិយំបេមយ៉ាងបន្តេវិសង្វិសង្រកណតយៈទេសរណេនសហបញ្ចសីលានិយាចាមៈអនុកហង្កត្វាសីលង្តេថានុបន្តេគណៈសូមឱកាសពីលោកគ្រូចនហ្នឹងឯងបាននាំថ្មមកកាន់គេហដ្ឋានញោមស្រីអៀងអ៊ីមឡៃញោមដាក់ក្នុងក្រដាស់នេះថាអ៊ីមឡៃអៀងតាមពិតអៀងអ៊ីមឡៃណាណែអៀងអ៊ីមឡៃបាទតាមមកបាទអត់ទេទីធំឲ្យដាក់អាចៃគេនោះដាក់វាមិនកើតវាអត់ជួយឲ្យតែទៀតយើងធំណាគុណថ្មមុននឹងរបស់យើងណាមុននឹងយមសមាទាននិច្ចសិលថ្មភាពសូមរំលឹកសេចក្តីល្អបន្តិចដោយសារយមអៀងអ៊ីមឡាយគាត់ជាមេប៉ុនដែលថ្មមកដល់គេហដ្ឋានគាត់នឹងចាត់ទុកថាគាត់ជាមេប៉ុនដែលធ្វើឲ្យញោមទាំងពីរបានជួបថ្មដែរនឹងឲ្យបាច់ប្របាក់ធ្វើដំណើរទៅដល់វត្តឥឡូវលោកមកដល់ផ្ទះហើយហើយថ្មភាពសូមអនុមោទនាបុណ្យរបស់ញោមគ្រប់រូបហើយក្នុងនោះបាសកាអៀងអ៊ីមឡាយគាត់បានជ្រុំជ្រែងទៅកាន់វត្តប្រាសាទស្រះកដាខ្ចាស់នឹងច្រើនច្រើនណាស់បងនឹងហើយហើយមិនមែនលើកទី1ទេថ្ងៃនេះគឺមិនដឹងប្រមាណលើកហើយទេកាត់បានត្រួតត្រងចង្ហាន់ត្រួតត្រងកិច្ចការកសាងព្រះជាពិសេសគឺកសាងព្រះអង្គធំនៅក្នុងវត្តប្រាសាទស្រះកដាខ្ចាស់ហើយបានចាត់ចែងដាំដើមឈើដាំដើមផ្កាហើយអាត្មាចាំមិនភ្លេចទេកាត់ជួយបំពោះកុលបុត្រកាត់រៀបរាប់តាំងពីថ្លៃបាតប្រមាណថ្លៃជីវរប្រមាណគឺថាចាត់ចែង9បោអញ្ចឹងប៉ុន9លោកក៏គាត់បានចូលរួមហើយនឹងប៉ុនផ្សេងផ្សេងទៀតហើយក្នុងនេះគាត់តែងតែបានដាក់ឈ្មោះលោកឪពុកអ្នកម្ដាយរបស់គាត់មានលោកតាអៀងខុយនិងលោកយាយហោមលៀបព្រមទាំងកូនចៅលោកតាមេងអៀននិងលោកយាយហៅជាព្រមទាំងកូនចៅហើយឧទ្ទិសបុណ្យកុសលដល់បាសហេងលុចហើយត្រូវជាស្វាមីរបស់គាត់ហើយអញ្ចឹងហើយរួមទាំងគាត់ដែលនៅរស់នឹងក៏គាត់ធ្វើបុណ្យសម្រាប់ខ្លួនឯងផងសម្រាប់អ្នកដែលបានលាចាកលោកទៅហើយនោះផងបើហើយនេះកូនណាញោម
ពោសុទីណាសុទីណាលីឡាលីឡានីហេងបាទណាក៏បានចូលរួមដែរហើយក្រៅពីបាសិកាអៀងអ៊ីមឡាយខ្លួនឯងហ្នឹងក៏មានញោមក្រៅពីនោះមានញោមអង្គសវណ្ណណូរិនអង្គនិងបាសិកាហៀងចាបបានចូលរួម400ដុល្លារសម្រាប់កិច្ចការត្រួតត្រងគ្រប់មុខនៅវត្តប្រាសាទស្រះកដាខ្ចាស់ហើយអ្នកស្រីឆាតគីមគួននិងកូនកូនចូលធ្វើចង្ហាន់ជាមួយអាត្មាដូនជីតាជីឧទ្ទិសឲ្យញោមឧទ្ទិសជូនជីដូនជីតាមាតាបិតារបស់គាត់នឹងចំនួន200ដុល្លារសម្រាប់វត្តប្រាសាទស្រះកដាខ្ចាស់បាសិកាឡាចសុផាន់និងបាសក់ឡាវហៀងបើអញោមហ៎បើបានចូលរួមបច្ច័យ4អាត្មានឹង200ដុល្លារបើចាត់ចែងគ្រប់មុខនៅក្នុងវត្តហើយញោមអៀងអ៊ីមឡាយក៏បានចូលរួមបច្ច័យ4អាត្មា200ដុល្លារដែរហើយញោមអៀងអ៊ីមឡាយបានផ្ញើទៅលោកឪពិនសែមឥឡូវបងឥឡូវលោកឪលោកឡើងគោរមងារជាសម្ដេចទៅហើយយ៉ាងនេះគឺជាទឹកចិត្តដែលអាត្មាភាពมันអាចបំភ្លេចបានទេសម្រាប់ញាតិញោមពិនសែមលោកមើលតាទីបាទបាទបាទមើលប្រមាណដងហ្នឹងហើយបាទបាទញោមហ្នឹងអបាទអញ្ចឹងបាទចេះតែនិមន្តហ្នឹងហើយអញ្ចឹងអញ្ចឹងអរគុណគ្រប់យ៉ាងចំពោះទឹកចិត្តញោមអៀងអ៊ីមឡាយដែលបានរដ្ឋនីអាត្មាភាពមកកាន់គេហដ្ឋានហើយបានញាតិញោមគ្រប់រូបអញ្ជើញមកចូលរួមបន់នៅទីនេះហើយប្រព្រឹត្តទៅក្នុងកិច្ចការផ្សេងផ្សេងអាត្មានឹងចាត់ចែងជូនញោមព្រោះញោមក៏មានវ័យវឌ្ឍនាការចាស់ច្រើនហើយបច្ចុប្បន្ននេះបច្ចុប្បន្នប្រមាណហើយញោមណាបច្ចុប្បន្នប្រមាណហើយតើ97 90 89ហើយនៅតែមួយឆ្នាំទៀតកៅបើចឹងបានថាប្រហែលចង្ហាន់2ឡាអូខ្ញុំថែមចង្ហាន់200ទៀតនឹងខ្ញុំនឹងហើយបើនេះចាប់ហៀងប្តីនឹងបានស្លាប់ទៅហើយខ្ញុំក៏ដាក់បើអីនោះបើបើរៀងទៅបើវិញអង្គនោះក៏ស្លាប់បើអូចាប់ហៀងនឹងហើយឆ្នាំហើយគុណអូបើនឹងហើយខ្ញុំចាប់ហៀងណាហ្នឹងហើយខ្ញុំហៀងចាបើចាប់ហៀងចាប់ហៀងក៏បានហៀងចាក៏បានបើអូអត់ចាប់ហ្នឹងគឺតាក៏ចេះដាក់ទៅបានចាប់ខ្ញុំអញ្ចឹងបើកុមារកុមារនៅវត្តហ្នឹង200ដុល្លារបងបើប្រសងលោកឥឡូវហ្នឹងជាង200បើជាង200ចឹងអរគុណណាស់ដែរចឹងថ្មសូមអនុមោទនាបុណ្យញាតិញោមម្ដងទៀតកាលណាចង់សួរព្រះអង្គទៀតកាលណាធ្វើអាបុណ្យចម្រើនអាយុអត់បានប្រាប់គេធ្វើណែបច្ច័យ4នៅអស់គាត់ដឹកអវ៉ាន់ម៉ែប្រមាណឡានឥឡូវចង់ឲ្យព្រះអង្គថែមថាខ្ញុំបណ្ណាធ្វើតកណាទៀនម៉ែឪដល់ហើយធ្វើបញ្ចូលខ្ញុំបណ្ណាបច្ច័យ4បានអីគុណបានតើញោមគាត់ទិញអីខ្លះអូបច្ច័យ4អត់បាក់អីបាក់អត់បាក់ទេតែជាវមកត្រៃទៅហើយ
ចង្ហាន់ហ្នឹងញោមមានហើយហ្នឹងហើយហ្នឹងហើយសេនាសនៈហ្នឹងតាខ្នើយមួយពូកមួយអីហ្នឹងក៏បានហើយទៅជាសេនាសនៈហើយឆ្នាំកែរោគញោមប្រគេនមិញហ្នឹងហ្នឹងហើយប្រគេនតែ200រៀងតិចត្រៃបាទហ្នឹងហើយបាទអត់អីទេចាំថ្មាចាំបានហើយគុនបាទចាំថ្មាចាត់ចែងជូនចាំច្រាំងហើយរួយបាទមកឡានរួយហើយចាំតែបន្ថែមតែ200ត្រៃណាញោមចាំ4មិនបានប្រកាសខាងនោះធ្វើប៉ុននោះអត់បានប្រកាសដឹងតែអត់អីទេអត់អីចាំថ្មាចាត់ចែងជូនញោមបងដាក់ធ្វើបច្ច័យ4ទិញត្រៃតែមកឲ្យខ្ញុំបណ្ណាមកត្រៃទៅបើញោម200បងឲ្យលោកអាចារ្យខ្មៅប្រកាសឲ្យផងគុនណាបើញោមអត់អីទេឯងអង្គទីអីបបបបចរមានទាំងអស់ណា200ហ្នឹងគុណណាបងញ៉ាំពីយុទ្ធនាទេផងណាវិញខ្លួនមួយមកវិញក៏ខ្លួនមួយណាស់តែខំធ្វើបងចឹងសូមសូមអនុមោទនាបុណ្យរបស់ញោមមុននឹងបានជាមែនបងញ៉ាំកណាមួយឆ្នាំអញ្ចឹងឯងលោកនៅមុំតំនៅឡើយតំឡើយឃើញពេញប្រកាសមែនតើបើបើលោកតាអាត្មាខ្ញុំតប្រះដែរដល់អើឥឡូវតាមព្រះអង្គអត់ដៃទេតែព្រះអង្គយកទៅផ្ទាល់យ៉ាងណាផ្ញើទៅតាមព្រះអង្គមិនបាត់ទេនេះមិភាពព្រះអង្គណាគណាឃើញណាណែអញ្ចឹងអាហ្នឹងណែព្រះអង្គមិនបាននេះនោះមិនបាត់ទៀតបងភៀមថាញ៉ាំទៅមុខពីតាពីតែកូនកូនបងភៀមហ្នឹងបាន Facebook មួយព្រះអង្គបាទបាទបងញោមគាត់ថាអូនឯងចង់ផ្ញើអីផ្ញើតាបងមកទៅដល់ហើយកុំភ័យបាទអញ្ចឹងឥឡូវមុននឹងសមាធិសិលញោមស្ដាប់អវាទគ្លីទេដែលអាត្មានឹកឃើញពុទ្ធដីកាព្រះអង្គបងឲ្យយើងបញ្ញាបញ្ញាល់បានមានសទ្ធាហើយបល័យហ្នឹងគាថាហ្នឹងលោកបានពោលថាអភិតរេថាកល្យាណេបាបាចិត្តังនិវេរយេតន្ទាំងហេករតោបញ្ញាងបាបាស្មឹងរមតិមេណោបងសំដែងថាបើចិត្តជ្រះថ្លាហើយបញ្ញាប់ធ្វើឲ្យលឿនអូវាព្រោះចិត្តវាអត់ទៀងទេហើយលុយក៏វាមិនទៀងដែរជួនមានជួនអត់អញ្ចឹងណាដល់ពេលខ្លះពេលយើងមានវាអត់មានសទ្ធាចឹងកាលដល់ពេលយើងមានសទ្ធាបែរជាអត់លុយអញ្ចឹងវាឥឡូវនេះយើងមានលទ្ធភាពប៉ុណ្ណាយើងធ្វើប៉ុណ្ណឹងតាមទឹកចិត្តសទ្ធាជ្រះថ្លាតែព្រះអង្គរុញលើកទឹកចិត្តដែរថាឲ្យប្រញាប់បន្តិចទៅព្រោះចិត្តហ្នឹងវាអត់ទៀងទេតែយឺតយ៉ាវក្នុងការធ្វើបន់អាចបាបហ្នឹងវាមកលួចបន់យើងវាទៅជាមានសេចក្តីកំណាញ់ឬក៏មានបញ្ហាអីទៅវាអខាននៅក្នុងការធ្វើអំពើល្អនឹងហ្នឹងហើយអញ្ចឹងបានពុទ្ធព្រះអង្គសម្ដែងមកហ្នឹងគឺចង់ឲ្យញាតិញោមបានដឹងថាក្នុងវ័យទាំង3យើងដឹងហើយថាវ័យបឋមវ័យហ្នឹងយើងនៅក្មេងជួនកាលយើងមិនបានធ្វើបុណ្យច្រើនទេរវល់រៀនហើយមកឆឹមវ័យវ័យកដាលហ្នឹងធ្វើការមកណាមមាញឹកអូមមាញឹកបើហើយបើអូបើបើបើហើយដល់វ័យចុងក្រោយហ្នឹងបច្ឆិមវ័យគឺវ័យដូចញោមណែវ័យចាស់ដូចថ្ងៃថាជ្រេទៅណានៅចិត្តនឹងលេចទៅហើយអញ្ចឹងគឺប្រពុតថាឲ្យរីករាយក្នុងការធ្វើអំពើល្អពីព្រោះអ
អំពើល្អនេះនាំឲ្យយើងរីករាយផ្លូវចិត្តទាំងក្នុងលោកនេះផងទាំងលោកខាងមុខផងអញ្ចឹងបានថ្មាឃើញរោហ្នឹងលោកសរសេរជាពាក្យអប់រំទេថារោ4រោ4ហ្នឹងរោទី1គឺរៀនសូត្រជីវិតហ្នឹងគឺថារស់ហើយរៀនសូត្រទី1ទី2រោមុខរបរប្រកបការងាររោទទួលទានអីសពគ្រប់ហ្នឹងគឺថារោការងារធ្វើដល់រោទី3គឺរីករាយនេះរីករាយក្នុងបុណ្យកុសលដែលយើងបានធ្វើសម្រាប់ពុទ្ធសាសនាផងសម្រាប់សង្គមផងដល់រោចុងក្រោយហ្នឹងរស់រោយគឺថាជីវិតយើងគ្រប់គ្នាអត់មានពីណាដែលរស់រហូតទេគឺត្រូវរស់រោយទៅចាស់ទៅជារាត្រូវក្រំក្រីហើយស្លាប់អញ្ចឹងបានព្រះអង្គសម្ដែងថាសំខាន់គឺចិត្តហ្នឹងវាអត់ចាស់ជារាសតញ្ញចធម្មយ៉ាងអ្នកចរិយឧបេតិគឺធัวរបស់សពរោះនឹងមិនឈានចូលទៅរកការចាស់ជរាទេគឺអំពើល្អនេះបានទៅជាឧបនិស្ស័យតែបើរូបកាយវាអាចស្លាប់ទៅដុតទៅកប់អីចឹងព្រោះអចិរង្គវតយ៉ាងកាយោបថវឹងអតិសេសិទ្ធិឈុតធោអបេតវិញ្ញាណោនិរដ្ឋังវកលង្ករាងកាយនេះមិននៅយូរប៉ុន្មានឡើយតែមានវិញ្ញាណទៅប្រះហើយជាកាយគឺគេបោះបង់ចោលហើយក៏នឹងដេកសង្កត់នៅលើផែនដីដូចជាអង្កត់អស់រូបប្រយោជន៍គ្មានតែអ្វីដែលមានប្រយោជន៍គឺកាយកម្មល្អវចីកម្មល្អមនោកម្មល្អសនខាត់តាំងសមង្គលាំងសពភិតាំងសហតតាំងសកណោសមហតោចៈសោយិតាំងប្រមចារីសុពេលណាដែលសត្វទាំងឡាយប្រព្រឹត្តល្អដោយកាយវាចាចិត្តពេលនោះឈ្មោះថាជាអ្នកខត្តរិកល្អជាមង្គលល្អជាពេលភ្លឺស្វាងល្អជាពេលនៃអរុនរះល្អជាខណៈល្អជាយាមល្អចឹងអំពើល្អនេះនឹងនាំឲ្យយើងមានសេចក្តីសុខទាំងជាតិនេះផងទាំងជាតិខាងមុខផងរហូតទទួលនឹងបានត្រាស់ដឹងមគ្គផលបរិនិព្វានទៀតផងបងសូមអនុមោទនាឥឡូវសូមតាំងចិត្តសមាធិនិច្ចសិលបងសូមញាតិញោមថាតាមស្មារតីទាំងអស់គ្នាអ្នកមោតាសាភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធាសាអ្នកមោតាសាភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធាសាអ្នកមោតាសាភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធាសាពុទ្ធំសរណង្គិច្ឆាមិធម្មំសរណង្គិច្ឆាមិសង្ឃំសរណង្គិច្ឆាមិទុតិយំបេពុទ្ធំសរណង្គិច្ឆាមិទុតិយំបេធម្មំសរណង្គិច្ឆាមិទុតិយំបេសង្ឃំសរណង្គិច្ឆាមិតតេយំបេពុទ្ធំសរណង្គិច្ឆាមិតតេយំបេធម្មំសរណង្គិច្ឆាមិតតេយំបេសង្ឃំសរណង្គិច្ឆាមិតេសរណគហណាំបរិបុណាំ
បាណាតិបាតាវេរមណីសក្កហាបតាំងសមាធិយាមិអតិនិទានិវេរមណីសក្កហាបតាំងសមាធិយាមិកាមេសុមិឆាចារាវេរមណីសក្កហាបតាំងសមាធិយាមិមោសាវាទាវេរមណីសក្កហាបតាំងសមាធិយាមិសោរាមេរយមជ្ឈបមាទដ្ឋានាវេរមណីសក្ខាបតាំងសមាធិយាមិហេមានិបញ្ចសិក្ខាបទានិសាទុកង្កត្វាអបមាទេនានិចកលាំងសមារខេតាពាំងសៃលេនសកតង្យន្តេសៃលេនភោគសម្បត្តិសៃលេននិពុតង្យន្តេតស្មាសៃឡង្គវិសោធយេទឹកមុនណៃទេតបងដល់គ្រូចានមកជួយសូត្រមកប្រាវទៀតហ្នឹងហើយអរពេលបិទទៅបិទទៅបាទបាទបងតែគេខ្ញុំតាមទៅយ៉ាងម៉េចបងណែខ្ញុំសិតសូមមិនណាស់ខ្ញុំខែបងទៅក៏អញ្ចឹងខ្ញុំថ្ងៃនេះបានបនធ្វើបនច្រើនណាស់ឥឡូវតាំងចិត្តស្ដាប់ពធនៃការចម្រើនព្រះប្រាប់របស់ព្រះសង្ឃដោយសេចក្តីគោរពណាខ្ញុំដើម្បីឲ្យបានអានិសង្ឃអ្នកសំដែងអ្នកចម្រើនធម៌សូត្រធម៌នឹងត្រូវប្រកបដោយទឹកចិត្តមេត្តាហើយអ្នកស្ដាប់ប្រកបដោយការគោរពទៅបានអានិសង្ឃខ្ញុំណាអានិសង្ឃនៃការស្ដាប់ព្រះបរិត្តនឹងកំចាត់បងនៅទុកភ័យរោគសូមអនុមោទនិសាធុសាធុសាធុនមោទស្សនិយវតោអរហតោសម្មាសម្ពន្ធសនមោទស្សនិយវតោអរហតោសម្មាសម្ពន្ធសនមោទស្សនិយវតោអរហតោសម្មាសម្ពន្ធសសម្ពុទ្ធេអតវិសញ្ញតវេតសញ្ញសហសកេបញ្ញសតសហសានិមេមិសរសាអហង្សំពុទ្ធេបញ្ញបញ្ញាសញ្ញចតវិសតសហង្សកេតសសតសហសានិមេមិសរសាអហង្សំពុទ្ធេនវន្តរសតេអន្តចន្តាល័យសសហសកេវិសតសតសហសានិមេមិសរសាអហង្តេសង្ឃមញ្ចសង្ឃញ្ញាអតរេនិមេមិហង្នមការាឧបិយវេនហន្ត្វាសប្បេឧបន្ទវេអនេកាអន្តរយាទេវិនាសន្តអសេសតា
ាយនេតពុទ្ធានិសម្មាកតាភូមិអនិវេយានិវេអន្តលង្ខេតថាង្កតាំងទេវមនុស្សពោចិតាំងវត្តាំងធម្មាំងសង្ឃាំងនមាសាសវត្តហន្តមេតញ្ញសពលោកាស្មងមានសម្ភាវយេអបរមានាងតាំងអធោចតរយញ្ញចអសម្ភាធាំងអវេរាំងអសម្បាតាំងតថាញ្ញរាំងនិសនាវេសយានាវេយវតាសវិកតមន្តោអេតាំងសតាំងអតថាយប្រមមេតាំងវេរាំងតមេហតថាញ្ញអនុបកម្មសៃលវាតេសនេនសម្បន្នោកមេសវិនយកេតាំងហេជាតកម្មបសៃយ៉ាងបណរេតៃតេជាយន្តោពុទ្ធិយមូលេសក្ជានាងនន្តវត្តនោអេវង្ទ្វាងវជាយោហើយជាយសជាយមេង្កលេអបរាជិតបលង្កេសៃសេបតវិបោកេអភិសេកេសម្បពុទ្ធិនាងកបតតបមតទេសនាខាតាំងសមង្កលេសពភាតាំងសហន្តតាំងសកណោសមហន្តោចសយតាំងព្រមចារិសពតេខេនាងកាយកម្មាំងវាចាកម្មាំងពតេខេនាងពតេខេនាងមនោកម្មាំងបណិតិតេបតេង្កណាបតេង្កណានិកត្វានលផន្តតេបតេខេនេបវតសពមង្កលាំងមង្គលនឹងពួងចូលមានដល់នារាខន្តសពទេវតាសូមទេវតាទាំងអស់បីបាយថែរសានៅនេសម្បពុទ្ធិអនុភវេនដោយអនុភាពនៃប្រពុទ្ធជាម្ចាស់រាល់ព្រះអង្គសពធម្មាអនុភវេនដោយអនុភាពនៃព្រះធម៌ទាំងពួងសពសង្ឃាអនុភវេនដោយអនុភាពនៃព្រះសង្ឃទាំងពួងសទាសាថៃបវន្តតេសួស្តីទាំងឡាយចូលមានដល់អ្នកឲ្យបានសពកាលសពវេលីចាប់ហើយខ្ញុំចង់អីទេវាយ៉ាងកេងហ្នឹងសោះសូមជូនអ្នកផលសិនតើខ្ញុំតើសូមជូនអ្នកផលចាំពស់ទៅដល់មេត្តាបៃតាគុណគ្រូបជាចាគុណយតកា7សន្តានជាដនចិត្តារនៅដៃណាលោកម្ចាស់ចែកឋានសូមជូនអ្នកផលកោសលកានកានសូមសុខសាន្តសានដល់ឋានផុតទុកយ៉ាងកេងជាកុសលកម្មាំងកតាពេងកេរយ៉ាងមមកាយេនវិជាមនសាតិតសេសកតាំងកតាំងយេសត្តាសាញ្ញណោអធយេចសន្តាអសញ្ញណាកតាំងបញ្ញបលាំងមៃហាំងសាពេភិគិបវន្តតេយេតាំងកតាំងសវិតិតាំងតនាំងបញ្ញចតានដនជាណន្តតេវិកានផានិវេតយងសាពេលោកមយេសត្តាជីវន្តាហរហេតកាមនុញ្ញាំងបច្ចណាំងនិព្វានដមមជេនតសតេសូមអនុមោទនីសាធុសាធុចាំតាំងអស់ចាំដូននឹងគីតាគ្រូអាចារ្យទាំងសិលធំញាតិមិត្តចូលតាំងចាំកេងតានៅអំពើជាកុសលសំទានឲ្យបានដល់ទេធ្ងន់ធ្ងន់ណាស់ក៏បោកយួរមួយអានចាំតាំងសំទានលើទេណាឯមានចិត្តមេត្តានិងផលាទាំងអស់នេះដែលជួយឲ្យខ្ញុំផងឲ្យតាមតាមទេរាជគុណចៅនៅគេនេះមានចាំអស្ចារ្យទេតែសេចក្ដីសក្ដាគឺជាទទួលយកគុណចៅអាចារ្យចេះសត្តាសាញ់មិនដល់កណ្ដាលកញ្ញាផលាជាចាត់តាជានន្តទេវាគន្ធ្វានិមេតយងសពេលោកកម្មយេសត្តាជីវន្តា
ហាលេសុកាមនុញ្ញាគុចនាងសាពេរខិនយោមាទេតសាតិសាធុសាធុសាធុ